នៅពេលនេះគឺក្រុមសកម្មប្រយុទ្ធអ៊ីស្លាមនិយមជ្រុលនៅតំបន់កូកាហ្សូលនៅក្នុងប្រទេសស៊េរីបានរួមដៃជាមួយនឹងសម្ព័ន្ធមិត្តអាល់កាដាប្រឆាំងនឹងលោកអាហ្សាត់ តាមប្រូវីដេអូដែលត្រូវបានគេបង្ហោះនៅតាមគេហទំព័រមួយបានបង្ហាញថាក្រុមសកម្មប្រយុទ្ធអ៊ីស្លាមនិយមជ្រុលមួយក្រុមមកពីតំបន់កូកាហ្សូលនេះភាគខាងជើងរបស់ប្រទេសរុស្ស៊ីបាទកំពុងវាប្រហារទៅប្រទេសស៊េរីដែលក្រុមបាបាលនេះបានផ្សារភ្ជាប់នឹងទំនាក់ទំនងយ៉ាងជិតស្និទ្ធជាមួយនឹងក្រុមសកម្មប្រយុទ្ធអាល់កាដានិងបង្កើតជាសម្ព័ន្ធមិត្តជាមួយនឹងក្រុមឯកភាពអ៊ូទីមដើម្បីបង្កើតជាកងពលឯករាជ្យមួយរួមគ្នាន
ើងរបស់ប្រទេសរុស្ស៊ីនេះគឺជាតំបន់មួយដែលកំពុងមានក្រុមបះបោអ៊ីស្លាមនិយមជ្រុលដល់ធំមួយដែលបានរួមបញ្ចូលគ្នាដើម្បីប្រឆាំងនឹងលោកប្រធានាធិបតីបាសាអាឡាសាដរូបភាពវីដេអូដដែលបានបង្ហោះកាលពីថ្ងៃអង្គារកន្លងទៅបានដឹងថាក្រុមឧទានកំពុងហៅខ្លួនឯងថាជាក្រុមមូចាហ៊ីឌិននៅតំបន់កូកាហ្សូលក្នុងតំបន់លេវ៉ាន់នៃប្រទេសរុស្ស៊ីសំទោសនៃប្រទេសសេរីហើយពួកគេបានប្រកាសពីសក្តីសម្រាប់ចិត្តរបស់ខ្លួននៅក្នុងការចូលរួមជាមួយនឹងក្រុមឧទានសកម្មយុទ្ធនៅក្នុងប្រទេសសេរីរូបភាពនេះបានបង្ហាញឲ្យឃើញថាក្រុមសកម្មយុទ្ធនេះមានចំនួនជាង40នាក់ដែលពួកគេភាគច្រើនពាក់ម៉ាស់បាំងមុខនិងបញ្ជាក់ឧបករណ៍ការពារខ្លួនរួមទាំងអាវុធផងដែរប្រពន្ធពីប្រទេសរុស្ស៊ីបានប៉ាន់ប្រមាណថាមានប្រជាពលរដ្ឋប្រមាណ200នាក់កំពុងធ្វើសកម្មភាពវិប្រហាររួមដៃជាមួយនឹងក្រុមឧទានសេរីប្រឆាំងទៅនឹងរបបដឹកនាំរបស់លោកអាសាដ។